tam niem khom chea prathean thapuan khmae australi khom mat aich ot truam nau phien ban te yeung teang ok nia trou tae ma thveu patakam dabei aoy khun tae dang tha yeung teang ok nia man chou chat nau robob daich ka robiem nih tiet te ba aoy chop kamriem kam hai neak dai kan lathi prachea thapatai dou chea ai dom som rang si hai nang ai dom kam patha យើងបានហើយឯអាដាមខំសកាបានមកវត្តពុទ្ធរង្សៃម៉ែលបួនធ្វើសន្ត្រកថានឹងបីបួនឆ្នាំមុនត្រឡប់ទៅវិញអត់មានចាប់អីទេគឺស្រួលបំផុតដូចជាត្រឹមត្រូវអបិជ្ជសម្រាប់តែថ្ងៃណាមួយនឹងគេនិយាយបោះឆ្នោតគេថាក្បត់ជាតិអ្នកណាជាមនុស្សក្បត់ជាតិហ៊ុនសែនបាទហ៊ុនសែនជាមនុស្សក្បត់ជាតិអ្នកណាដែលកាន់កោះត្រល់យកទៅឲ្យយួន ហ៊ុនសែនបាទបងប្អូនជួបនឹងច្បាស់ណាស់អ្នកណាដែលកាត់ទឹកដីយកទៅឲ្យយួនអ្នកណាដែលក្បត់ជាតិហ្នឹងហើយវាហ្នឹងហើយជាអ្នកក្បត់ជាតិដូច្នេះយើងទាំងអស់គ្នាជួយយើងនឹងចាញ់ច្បាស់ណាស់មនុស្សណាល្អមនុស្សណាអាក្រក់បើហ៊ុនសែនហ្នឹងវាមានសក្តិក្លាហានវាជាទាហានពូណាស់តែធ្វើការបោះឆ្នោតទៅ ក៏មកប៉ាកែបច្ចេកទេសដុំទឹកគ្នាឯងទៅដល់មិត្តយួនគេនោះអោនលំតូនមើលខ្ញុំគេហ្នឹងអាមនុស្សខ្ញុំគេគឺណាបាទហ៊ុនសែនគឺខ្ញុំគេអានឹងគឺគឺឲ្យដឹងឲ្យច្បាស់អានឹងគឺប្រាប់ទៅប្រាប់ទៅហ៊ុនសែនហ្នឹងគឺថាហ៊ុនសែនគឺខ្ញុំគេបាទចាប់ទឹកដីឲ្យមិត្តរបស់វាហ្នឹងអានឹងហើយដែលខ្វាយទាំងអស់គ្នានៅទីនេះដែលគេក្រោកហើយណាគឺគេខឹងសម្បើមណាស់ អានឹងត្រូវឲ្យដឹងឲ្យច្បាស់ឥឡូវហ្នឹងនៅប្រទេសកម្ពុជានឹងយួនចំជិតពាក់កណ្ដាលហើយអាណាដែលឲ្យយួនចូលទៅដោយសេរីហ៊ុនសែនបាទហ៊ុនសែនទៀតគេទៅខ្លួនវានឹងគឺមនុស្សរបស់ជាតិបាទហ៊ុនសែនរបស់ជាតិបាទគេយើងទាំងអស់គ្នាយើងដឹងហើយថាអាគាត់ជាតិហ្នឹងគឺហ៊ុនសែនហ្នឹងហើយដូច្នេះយើងទាំងអស់គ្នាយើងត្រូវចាំឲ្យច្បាស់ ហើយយើងប្រុងប្រៀបប្រុងប្រៀបជួយបងប្អូនខ្មែរយើងដែលរស់នៅប្រទេសកម្ពុជាយើងត្រូវតែហ៊ានវិជ័យយើងត្រូវតែហ៊ាននិយាយសម្រាប់បងប្អូនយើងមុនពេលបោះឆ្នោតបើគ្មានគណៈបកតគ្រោះជាតិឈរទេគឺមិនបាច់ទៅបោះទេឲ្យទៅយកទៅមកប្រមាណលានអ្នកហ្នឹងយករបស់បាទយើងកុំទៅបោះយើងមើលមើលខាងបោះឆ្នោតទៅទៅហើយហ្នឹងមនុស្សប្រមាណលានអ្នកដែលចូលខាងគណៈបកតគ្រោះជាតិវាប្រហាក់ប្រហែលនឹង របស់វាដែរដូច្នេះបើវាមានសក្តិក្លាហានត្រូវតែដោះលែងកឹមសខាដោះលែងលោកតំរងស៊ីដើម្បីធ្វើការបោះឆ្នោតដោយលទ្ធិប្រជាធិបតេយ្យដោយប្រទេសអូស្ត្រាលីនេះការបិទសិទ្ធិសារព័ត៌មានហើយនឹងរ៉ាឌីយ៉ូដល់5ត្រូវបិទវិទ្យុ RTRA វិទ្យុ VOA អត់អាចចូលទៅប្រទេសខ្មែរបានទេ Cambodian Daily បិទទៀត អ្នកណាដែលគេហ៊ានវិជ័យអំពីការពិតនៅប្រទេសកម្ពុជាតាំងប្រមាណគឺវាបាត់អស់ហើយដូចនេះតាមនាមខ្ញុំជាប្រធានសហព័ន្ធខ្មែរអូស្ត្រាលីខ្ញុំសូមផ្ដល់ទិទោសហើយនឹងបំផុសទុកថាហ៊ុនតែនគឺជាមនុស្សក្បត់ជាតិបាទសូមអរគុណហើយមេត្តាចុះឈ្មោះចម្ពោះលោកធម្មរង្ស៊ីដែលបំពេញទៀតហ្នឹងគាត់នឹងអញ្ជើញមកនៅថ្ងៃក្រោយទី 23ត្រឹកគាត់មកដល់ចំណតយន្តហោះម៉ែលបួនបើសិនជាបងប្អូនចង់ទៅសូមមេត្តាកត់ឈ្មោះដើម្បីយើងបុកបាក់ទៅជាមួយគ្នាបើចំនួនតិចគឺថាយើងទៅតាមវែងបាទហើយម្យ៉ាងទៀតគឺថានៅថ្ងៃអាទិត្យទី24គឺមានពិធីជប់លៀងមួយបន្ទាប់មកគឺយើងមានថ្ងៃ28ដែរគឺនៅវត្តពុទ្ធរង្ស៊ីបាទមានការសម្ដែងដំណើរជូនដល់ឯកឧត្តមសំរងស៊ីបាទសូមអរគុណ